ងរៀងខ្ពស់ជួបបងស៊ូព្រោះរៀងមិនខ្ជិលចាំចាំខ្លាយតងខ្លួនដល់ជិតអង្គុំព្រោះរៀងពីព្រោះនឹងវាស្នាមរបស់ធូរខ្លាយមុនណាក៏បងអរគុណមកដល់ជាមួយខ្ញុំមកទៅទីបាទជាមួយនឹងមកជម្រាបជូនដល់ទីI'm not afraid to die.
ដឹងណារៀបបន្តទៀតបាទជាមួយនឹង